بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على رسول الله الأمين وعلى آله وصحبه أجمعين، وبعد. السلام عليكم ورحمة الله وبركاته. الحمد لله تيني داسا تمين كا توفيق هداية بي الله سبحانه وتعالى تفو أيو بان موك مراجعة مذاكرة كنية تأتوم دنان بيقا بيسا عرب វាករខ្លីៗដែលខ្ញុំបានសង្ខេបអញ្ចឹងវាករថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងអុកសាមអលកាលីម៉ាវាករថ្ងៃនេះតាក់ទងទៅនឹងអុកសាមអលកាលីម៉ាមានន័យថាប្រភេទពាក្យអញ្ចឹងប្រភេទពាក្យនៅក្នុងភាសាអារ៉ាប់នេះគឺមាន3ប្រភេទសំខាន់សំខាន់ទី1គឺអ៊ីស្មុនអញ្ចឹងពាក្យអាចជាអ៊ីស្មុនអាចជាហ្វាលុនអាចជាហរហ្វុនអ៊ីស្មុនមានន័យថានាមហ្វាលុនមានន័យថាកិរិយាសព្ទហរហ្វុននេះជាតួអក្សរដែលពុំមានន័យគ្រប់គ្រាន់ណាអញ្ចឹងអ៊ីស្មុនហ្វាលុនសុទ្ធតែមានអាឡាម៉ាតសុទ្ធតែមានសញ្ញាសម្គាល់ទៅតាមប្រភេទនីមួយៗរបស់វាអ៊ីស្មុនមានសញ្ញារបស់វាសម្រាប់សម្គាល់ថាវាជាពាក្យដែលជាប្រភេទអ៊ីស៊ីមហ្វាលុនវាមានសញ្ញាសម្គាល់របស់វាថាវាជាប្រភេទពាក្យហ្វាលុនជាកិរិយាសព្ទអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកអំពីអាឡាម៉ាទុលលីស្មអាឡាម៉ាទុលលីស្មមានន័យថាសញ្ញារបស់អ៊ីស៊ីមសញ្ញារបស់នាមអញ្ចឹងពាក្យណាខ្លះដែលយើងមើលទៅដឹងថាជាសញ្ញាជាពាក្យដែលប្រភេទនាមអញ្ចឹងពាក្យពេលដែលបងប្អូនជាពិសេសបងប្អូនទើបតែសិក្សាភាសាអារ៉ាប់អាពេលខ្លះយើងពិបាកនឹងបែងចែកថាពាក្យណាដែលជាប្រភេទអ៊ីស៊ីមពាក្យណាដែលជាប្រភេទហ្វាលុនយើងពិបាកនឹងបែងចែកបញ្ហានៅក្នុងការបែងចែកនេះហើយដែលធ្វើឲ្យយើងពិបាកនឹងយល់អញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកអំពីសញ្ញាមួយចំនួនដែលជាសញ្ញាដែលស្ថិតនៅជាមួយនឹងអ៊ីស៊ីមពាក្យដែលជាអ៊ីស៊ីមអញ្ចឹងសញ្ញាទី1នេះអលជរយើងស្គាល់ខ្លះៗហើយជរឬក៏បងប្អូនមួយចំនួនគឺស្គាល់ទាំងអស់ហើយអលជរហ្វីលបៃទីឧទាហរណ៍ហ្វីលបៃទីហ្វីលហ្វុសលីអញ្ចឹងហ្វីលបៃទីយើងមើលពាក្យអលបៃទីហាជាអ៊ីស៊ីមដោយសារតែហូរ៉ូហ្វុលជរចូលទៅនៅជាមួយហាឬក៏ហូរ៉ូហ្វុលជរនេះហាហ្វុលជរនេះនៅខាងមុខវាហ្វីលហ្វុសលីហ្វីលហ្វុសលីនៅក្នុងថ្នាក់រៀនអញ្ចឹងពាក្យអលហ្វុសលីបកប្រែថាថ្នាក់រៀននេះគឺជាអ៊ីស៊ីមជាប្រភេទអ៊ីស៊ីមដោយសារតែ hot future នៅជាមួយអញ្ចឹងហៅអលជរនេះគឺជាសញ្ញាមួយដែលបញ្ជាក់ថាពាក្យនោះគឺជាអ៊ីស៊ីមសញ្ញាទី2អតតានវីនអញ្ចឹងបើយើងនិយាយពីអតតានវីនគឺយើងអាចស្គាល់ហើយថាប្រេអុនប្រេអានប្រេអិនឬក៏មួយទៀតគេហៅថាមកបាឡាទុតានវីនដែលវាស្ថិតនៅក្នុងប្រភេទជាមុខមុឡកាសាលីមដូចជាមុមីនូនមុមីនីនអញ្ចឹងមេរៀនខាងមុខទៀតយើងនឹងជួបអ៊ីនសាអល់ឡោះតាឡាអញ្ចឹងពាក្យដែលទទួលយកតានវីនគឺជាពាក្យដែលស្ថិតនៅក្នុងប្រភេទអ៊ីស៊ីមណាអានីដាចំណុចទី3សញ្ញាទី3អាឡាម៉ាត់ទី3ដែលបញ្ជាក់ថាពាក្យនោះគឺជាអ៊ីស៊ីមគឺជាពាក្យណាដែលទទួលយកយ៉ាយ៉ាអានីដាឬក៏ហូរ៉ូហ្វុនអានីដាអញ្ចឹងយ៉ាជីបាលូយើងមើលពាក្យជីបាលជីបាលូគឺជាអ៊ីស៊ីមដោយសារអី
ដោយសារតែមានយ៉ានីដានៅខាងមុខវាយ៉ាជីបាលូអូវីប៊ីម៉ាហូវ៉ាត់តៃរអូស៊ូបិលឡាហ៍មីនឆៃតានីររ៉ាជីមយ៉ាជីបាលូអូវីប៊ីម៉ាហូវ៉ាត់តៃរអញ្ចឹងជីបាលគឺជាប្រភេទពាក្យអ៊ីសិមដោយសារតែមានយ៉ានីដានៅខាងមុខវាឧទាហរណ៍ខ្លីៗផ្សេងទៀតដូចជាយ៉ាអះម៉ាត់يا فاطمة يا أحمد يا فاطمة يا طالب يا محمد ចឹងពាក្យ أحمد គឺជា اسم ពាក្យ فاطمة គឺជា اسم ដោយសារតែមានយ៉ា nida علامة ទី4ដែលជា علامة បញ្ជាក់ថាពាក្យនោះគឺជា اسم ដែរនោះគឺ alif lam at-ta'rif ខ្ញុំឧទាហរណ៍មួយ kitabun kitabun ពាក្យនេះគឺអាចទទួលយក alif lam បាន alAl-Kitabu អញ្ចឹងមានពាក្យខ្លះអ៊ីសិមដែរប៉ុន្តែมันអាចទទួលយក Alif Lam បានអានឹងនៅក្នុងករណីផ្សេងទៀតយើងនឹងរៀនមានរៀនបន្តទៀតណាអញ្ចឹងយើងនិយាយតែពាក្យណាដែលជាពាក្យដែលទទួលយក Alif Lam Alif Lam គឺបញ្ជាក់ថាពាក្យនោះគឺជាអ៊ីសិមឧទាហរណ៍ពាក្យផ្សេងទៀត Qalamun យើងដាក់ Alif Lam មកថាជា Al-Qalamu អញ្ចឹងសញ្ញាដែលយើងត្រូវដឹងគឺ alif alif lam at-ta'rif ចំណុចចុងក្រោយគឺ al-isnad បើយើងនិយាយពី isnad al-isnad នេះគឺយើងប្រកាសជានឹកឃើញដល់ musnad ហើយហ្នឹង musnad ilayhi អញ្ចឹងពាក្យ at-talib គឺជា musnad ilayhi អញ្ចឹងវាគឺជាប្រភេទពាក្យ isim អញ្ចឹងវាកណ្ណហូខ្លីៗដែលខ្ញុំបានសង្ខេបខ្ញុំបានលើកឡើងនេះគឺគ្រាន់តែជាតារិកោជាភាសាខ្មែរដែលជាការចូលរួមចំណែកក្នុងការលើកកម្ពស់ភាសារបស់អល់កូរ៉ានណាភាសារបស់អល់កូរ៉ានបើសិនជាយើងយល់ភាសារបស់អល់កូរ៉ានបានន័យថាយើងកំពុងតែសិក្សាទៅលើមាគារបស់អ៊ីស្លាមអញ្ចឹងសង្ឃឹមថាមេរៀនក្រោយទៀតយើងនឹងមកតាបាទាំងអស់គ្នាអ៊ីនសាអល់ឡោះតាឡាកន្លែងដែលខុសឆ្គងដោយអចេតនាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងរិះគន់ដើម្បីខ្ញុំកែលម្អឡើងវិញនៅចំណុចដែលខ្វះខាតអ៊ីនសាអល់ឡោះតាឡាវបិលឡាហិតទូហ្វីកវលហ៊ីដាយ៉ាវស្សាឡាមអាឡៃគុំរ៉ហ្មាតុលឡាហ៊ីវបារកាទូ